មានចូលពីមេដានីយមតាមដានស្រាប់ព្រមមានចំណេះដឹងផ្សេងៗតាមបណ្ដាសង្គមយូទូបទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រោមចំណងជើងថាដើមស្លឹកគ្រៃក៏ខ្លាយទៅជាអ្នកមានកម្ពុជាកំពុងរៀបចំវិក្កយបំណងចេញគល់ស្លឹកគ្រៃត្រីយងជេងបាននឹងស្លឹកជេងទៅកូរ៉េព្រោះមានការកំងទិញច្រើនត្រៀមខ្លួនបងប្អូនបងប្អូនជាទីគោរពរាប់អានបាទនៅពេលថ្មីៗនេះប្រទេសកូរ៉េខាងត្បូងបាទកំពុងតែមានតម្រូវការបាទគ
ប្រទេសកូរ៉េខាងត្បូងគឺជាប្រទេសមួយបាទដែលបាទពុំអាចដាំបាទស្លឹកដើមចេកនិងបាទស្លឹកក្រីបានដូចនៅក្នុងបាទប្រទេសកម្ពុជារបស់យើងបាទពេញមួយឆ្នាំនោះទេអាចដាំបាននៅក្នុងរដូវប្រាំងតែប៉ុណ្ណោះចំណែករដូវវស្សាគឺបាទពិបាកនៅក្នុងការដាំកន្លងដូច្នេះហើយប្រទេសមួយនេះក៏បានបាទមានបំណងចង់នាំចូលបាននៅរបស់របរខ្មែរយើងមួយចំនួនទៀតផងបាទដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like កម្ពុជាជាប្រទេសមួយអំណោយផលបានយ៉ាងខ្លាំងផ្នែកវិស័យកសិកម្មដោយអាចដាំដំណាំបានច្រើនប្រភេទដូចជាបន្លែផ្លែឈើនិងដំណាំស្រូវជាដើមដើម្បីជួយសម្រួលដល់សេដ្ឋកិច្ចប្រជាកសិករខ្មែរបាទជាច្រើនលានអ្នកនៅក្នុងប្រទេសឲ្យទទួលបាននៅទីផ្សារនៃការលក់ផលិតផលកសិកម្មរបស់ពួកគាត់ចេញឲ្យកាន់តែទូលំទូលាយក្រសួងកសិកម្មតែងតែជួយបង្កើតទីផ្សារបាទជូនដល់កសិករបាទជារឿយរឿយផងដែរហើយនៅពេលថ្មីនេះកម្ពុជាបានទទួលដំណឹងល្អមួយថ្មីទៀតព្រោះពេលនេះកម្ពុជាបាននឹងកំពុងរៀបចំវិក្កយបត្រផលិតផលកសិកម្ម3មកនាំចេញទៅប្រទេសកូរ៉េខាងត្បូងបានយ៉ាងជោគជ័យផងដែរបើតាមឲ្យដឹងអំពីលោករដ្ឋមន្ត្រីក្រសួងកសិកម្មឯកឧត្តមវិញសខុនលោកបានបញ្ជាក់នៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook របស់លោកបាទផ្ទាល់នៅក្នុងថ្ងៃទី15ខែមិថុនាឆ្នាំ2020ថាតាមរយៈនៃការជួបពិភាក្សាការងារជាមួយនឹងក្រុមហ៊ុនហ៊ីយ៉ាន់ដៃនៅកម្ពុជានៅចុងសប្ដាហ៍កន្លងទៅនេះបានឲ្យដឹងថាកម្ពុជានឹងកំពុងរៀបចំវិក្កយបត្រផលិតផលកសិកម្មបាទ3មុខគឺស្លឹកចេកត្រយ៉ូងចេកបាទនឹងស្លឹកក្រីនាំទៅកាន់សាធារណរដ្ឋកូរ៉េខាងត្បូងប្រកបដោយភាពជោគជ័យនិងទទួលបានការគាំទ្រនិងបញ្ជាទិញបន្ថែមទៀតយ៉ាងច្រើនអំពីសំណាក់ពលរដ្ឋនៅក្នុងប្រទេសកូរ៉េខាងត្បូងឯកឧត្តមបានបញ្ជាក់ថាបើទោះបីជាបរិមាណនៃការនាំចេញផលិតផលទាំង3មុខនេះស្ថិតនៅក្នុងកម្រិតតូចយ៉ាងណាក្តីក៏យើងនឹងមានមោទនភាពចំពោះជាតិយើងនៅអ្វីដែលជាលទ្ធផលទទួលបានហើយនៅក្នុងនាមក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទសូមចូលរួមអបអរសាទរបាននៅចំពោះពលរដ្ឋខ្មែរយើងបាទដូចជាព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា